นี่คือជារឿងនិទានស្នេហាបែបវ័យចំតុងរឿងឡុងស្នេហ៍សិស្សប្អូនចំនួន15វគ្គរួមទាំងចំណុចសំខាន់ៗដែលអ្នកទស្សនាអាចទទួលបានចំណងជើងរឿងឡុងស្នេហ៍សិស្សប្អូនតួអង្គសំខាន់កញ្ញាលីណាសិស្សថ្នាក់ទី12ឆ្លាតពូកែតែមានចរិតស្ងប់ស្ងាត់និងចូលចិត្តនៅម្នាក់ឯងយុវជនរិទ្ធីសិស្សថ្នាក់ទី10ចូលចិត្តសិល្បៈគូររូបតន្ត្រីមានមន្តស្នេហ៍និងរុះរាយសម្រាយរឿង15វគ្គវគ្គទី1រសៀលថ្ងៃច័ន្ទនិងសៀវភៅមួយក្បាលរសៀលថ្ងៃច័ន្ទក្រោមពន្លឺព្រះអាទិត្យពណ៌មាសដែលចាំងរែងតាមចន្លោះស្លឹកឈើខ្យល់រដូវប្រាំងបក់មកតិចៗនាំនៅក្លិនក្រអូបស្រាលៗនៃផ្កាចំប៉ៃដែលរីកនៅក្នុងផ្កានៅក្បែររបងសាលាលីណាសិស្សថ្នាក់ទី12ដែលគ្រប់គ្នាស្គាល់ថាជាក្មេងស្រីមានវិន័យយកចិត្តទុកដាក់នឹងការសិក្សាហើយចូលចិត្តភាពស្ងប់ស្ងាត់កំពុងអង្គុយផ្អែកខ្នងនឹងដើមអំពើធំមួយដើមដែលជាទីកន្លែងប្រចាំរបស់នាងក្នុងទីធ្លាសាលាសៀវភៅប្រឡំលោកដ៏ក្រាស់មួយក្បាលនឹងលើផ្លូវរបស់នាងបង្ហាញពីចំណូលចិត្តរបស់នាងក្នុងការធ្វើដំណើរទៅកាន់ពិភពផ្សេងតាមរយៈទំព័រអក្សរសក់ដ៏ខ្មៅរលោងរបស់នាងដែលចង់សេះកន្ទុយសេះយ៉ាងសាមញ្ញត្រាខ្យល់បក់រវិចរវិតប៉ះថ្ពាល់នាងថ្នមពេលនាងផ្ចង់អារម្មណ៍អានបរិយាកាសជុំវិញនាងពោពេញដោយភាពស្ងប់ស្ងាត់ស័ក្តិសមនឹងនិស្ស័យរបស់នាងប៉ុន្តែសក់ភាពស្ងៀមស្ងាត់នោះក៏ត្រូវបានកាត់ផ្នែកដោយសំឡេងហូកកញ្ជ្រៀវនិងសំឡេងតេះដៃឡាយលឹមជាមួយសំឡេងសាយក្អាកក្អាយរបស់ក្រុមសិស្សប្រុសៗមួយក្រុមពួកគេជាសិស្សថ្នាក់តូចជាងនាងដែលកំពុងលេងបាល់ទាត់នៅវាលស្មៅមិនឆ្ងាយពីកន្លែងនាងអង្គុយប៉ុន្មានណាលីណាបិទសៀវភៅបន្តិចជ្រួញចិញ្ចើមបន្តិចដោយការរំខានប៉ុន្តែក៏ងើបមុខមើលទៅពួកគេមួយផ្លែតក្នុងចំណោមសិស្សប្រុសៗដែលកំពុងរត់ប្រដេញគ្នាដណ្ដើមកូនបោស្បែកនោះភ្នែករបស់លីណាហាក់តាក់ទាញទៅលើក្មេងប្រុសម្ញាក់គេមានមាឌមធ្យមតែមើលទៅរហ័សរហួនសក់របស់គេរួញតិចពណ៌ត្នោតខ្ចីត្រូវញើសបន្តិចតែទឹកមុខគេស្រស់ថ្លាបង្ហាញនូវភាពរីករាយនិងស្វាហាប់គេកំពុងបញ្ជាបាល់យ៉ាងស្ទាត់ជំនាញហាក់ដូចជាកូនបាល់នោះគោរពតាមបញ្ជារបស់គេគ្រប់យ៉ាងគ្រប់កាយវិការរបស់គេពោពេញដោយថាមពលនិងមន្តស្នេហ៍បែបយុវវ័យខណៈដែលលីណាកំពុងលួចសម្លឹងមើលដោយមិនដឹងខ្លួននោះស្រាប់តែក្មេងប្រុសនោះបញ្ឈប់បាល់រួចងាកក្បាលមកយ៉ាងរហ័សហាក់ដូចជាមានអារម្មណ៍ថាមានគេកំពុងមើលមួយប៉ះព្រិចភ្នែកដ៏មុតថ្លារបស់គេបានក្រឡេកមកចំភ្នែករបស់លីណាពេលវេលាហាក់ដូចជាបង្អង់លបឿនមួយសន្ទុះលីណាមានអារម្មណ៍ថាបេះដូងនាងលោតញាប់ខុសពីធម្មតាភាពភ្ញាក់ផ្អើលនិងអៀនអិនបន្តិចតួចបានឆាបឆេះលើផ្ទៃមុខនាងឆាប់ងាកចេញបែរមកផ្ដោតលើសៀវភៅដែលនៅក្នុងដៃវិញធ្វើហាក់ដូចជាគ្មានអ្វីកើតឡើងហាក់ដូចជានាងកំពុងផ្ចង់អារម្មណ៍អានយ៉ាងខ្លាំងទោះបីជានាងព្យាយាមធ្វើមិនដឹងមិនលឺក៏ដោយក៏រូបភាពនៃកែវភ្នែកដ៏ភ្លឺថ្លានោះនិងស្នាមញញឹមបានលេចឡើងលើផ្ទៃមុខរបស់យុវជននៅតែដក់ជាប់នៅក្នុងខួរក្បាលរបស់នាងព្យាយាមអានបន្តប៉ុន្តែអក្សរនៅក្នុងសៀវភៅហាក់ដូចជារត់ចុះរត់ឡើងមិនអាចផ្ដើមអារម្មណ៍បានដូចមុនទៀតទេសំឡេងលេងបាវនិងសំឡេងសែតនៅតែបន្តប៉ុន្តែពេលនេះវាហាក់ដូចជាមិនបានរំខាននាងដូចមុនទៀតទេផ្ទុយទៅវិញវាហាក់ដូចជាមានអ្វីមួយដែលធ្វើឲ្យនាងចង់ស្ដាប់សង្ខេបចំណុចសំខាន់ៗដែលអ្នកទស្សនាទទួលពីវគ្គទី1ការចាប់ផ្ដើមនៃចំណាប់អារម្មណ៍ដោយចៃដន្យបង្ហាញពីរបៀបដែលការចាប់ផ្ដើមអារម្មណ៍អាចកើតឡើងភ្លាមៗនិងដោយមិនបានគ្រោងស្ទុកតាមរយៈការជួបគ្នាដោយចៃដន្យឬការសង្កេតពីចម្ងាយ2ភាពផ្ទុយគ្នានៃនិស្ស័យបង្ហាញពីភាពខុសគ្នារវាងលីណាដែលស្ងប់ស្ងាត់និងចូលចិត្តនៅម្នាក់ឯងជាមួយរិទ្ធីតួប្រុសដែលលេងបាល់ដែលមើលទៅសកម្មនិងរុះរាយនេះអាចជាគ្រឹះសម្រាប់ភាពតាក់ទាញបែបមនុស្សខុសគ្នាអាចតាក់ទាញគ្នា3ថាមពលនៃខ្សែភ្នែកមួយប៉ះព្រិចភ្នែកដែលភ្នែកប៉ះគ្នាអាចបង្កើតនៅទំនាក់ទំនងដ៏ខ្លីមួយដែលបង្កើតនៅអារម្មណ៍រំជើរំជួលនិងការចង់ដឹងចង់ឃើញ4ប្រតិកម្មបំបងចំពោះអារម្មណ៍ប្លែកលីណាមានអារម្មណ៍បេះដូងលួចញាប់និងអៀនអន់ជាសញ្ញាដំបូងនៃការចាប់អារម្មណ៍ទោះបីជានាងព្យាយាមបដិសេធឬមិនអើពើក៏ដោយ5ការផ្លាក់ថ្នមការផ្ដាំអារម្មណ៍ពីការរំខានដោយសំឡេងរំខានទៅជាការចាប់អារម្មណ៍ដោយមិនដឹងខ្លួនចំពោះប្រភពនៃសំឡេងនោះបន្ទាប់ពីបានឃើញអ្វីមួយដែលទាក់ចិត្ត6ការបង្កើតភាពអត្តខំនិងការចង់ដឹងចង់ឃើញអ្នកទស្សនានិងលីណាចាប់ផ្ដើមចង់ដឹងថាតើក្មេងប្រុសនោះជានរណាហើយតើនឹងមានអ្វីកើតឡើងបន្តទៀតវគ្គទី2សមាជិកថ្មីនៃក្លឹបសិល្បៈ
ក្លឹបសិល្បៈនៃវិទ្យាល័យជាកន្លែងមួយទៀតដែលលីណាចូលចិត្តចំណាយពេលក្រៅពីម៉ោងសិក្សានិងផ្នែកឡៃបន្ទប់ក្លឹបមានទំហំល្មមពោពេញទៅដោយផ្ទាំងគំនូរដែលគូហាយនិងកំពុងគូធ្នើដាក់សម្ភារៈសិល្បៈស្នាដៃចម្លាក់ដីឥដ្ឋស្ងួតនិងក្លិនពណ៌ប្រេងពន្លឺស្រាលៗអណ្ដាតលើអាកាសសម្រាប់លីណាវាជាកន្លែងស្ងប់ស្ងាត់មួយដែលនាងអាចបញ្ចេញការស្រមើស្រមៃតាមរយៈចុងជក់ដោយមិនចាំបាច់និយាយស្ដីច្រើននាងជាសមាជិកម្នាក់ដែលមិនសូវមួតកភាគច្រើនគឺចំណាយពេលស្ងៀមស្ងាត់នៅជ្រុងមួយនៃបន្ទប់សំងឹមគូរូបរបស់នាងដោយមិនសូវខ្វល់ខ្វាយនឹងអ្នកដទៃនៅរសៀលថ្ងៃប្រហោះមួយសមាជិកក្លឹបបានមកជុំគ្នាតាមទម្លាប់លោកគ្រូសុផលអ្នកគ្រប់គ្រងក្លឹបដែលជាគ្រូសិល្បៈចិត្តល្អនិងពោពេញដោយស្នាមញញឹមបានទះដៃជាសញ្ញាឲ្យគ្រប់គ្នាផ្ចង់អារម្មណ៍សួស្តីកូនៗទាំងអស់គ្នាលោកគ្រូសុផលចាប់ផ្ដើមដោយទឹកដមរាក់ទាក់ថ្ងៃនេះក្លឹបយើងមានដំណឹងល្អមួយយើងមានសមាជិកថ្មីម្នាក់ទៀតដែលនឹងមកចូលរួមជាមួយពួកយើងដើម្បីចែករំលែកទេពកោសល្យនិងគំនិតច្នៃប្រឌិតសមាជិកផ្សេងទៀតចាប់ផ្ដើមខ្សឹបខ្សៀវគ្នាបន្តិចបន្តួចដោយការចង់ដឹងចង់ឃើញលីណាងងើបមុខពីផ្ទាំងក្រណាត់ដែលនាងកំពុងគូររូបផ្កាឈូកមួយតង់សម្លឹងទៅលោកគ្រូដោយទឹកមុខប្រងើយកណ្ដើរតែក្នុងចិត្តក៏មានការចង់ដឹងតិចតួចដែរតោះសូមអញ្ជើញចូលមកលោកគ្រូសុផលងាកទៅមាត់ទ្វារពេលនោះហើយដែលយុវជនម្នាក់បានបោះជើងចូលមកក្នុងបន្ទប់គឺជាក្មេងប្រុសដែលមានទឹកមុខស្រស់ថ្លាសក់រួនតិចៗដូចគ្នាទៅនឹងក្មេងប្រុសដែលលីណាបានឃើញកំពុងលេងបាល់យ៉ាងស្វាហាប់កាលពីរសៀលថ្ងៃច័ន្ទនោះបេះដូងរបស់លីណារំលងមួយចង្វាក់នាងមានអារម្មណ៍ភ្ញាក់ផ្អើលតិចៗមិននឹកស្មានថានឹងបានជួបគេម្ដងទៀតក្នុងកាលៈទេសៈនេះសោះគេគឺរិទ្ធីឈរនៅមុខថ្នាក់ញញឹមយ៉ាងរួសរាយរួចលើកដៃសំប៉ែគោរពលោកគ្រូនិងសមាជិកក្លឹបទាំងអស់សួស្តីលោកគ្រូសួស្តីបងនិងមិត្តទាំងអស់គ្នាខ្ញុំឈ្មោះរិទ្ធីរៀនថ្នាក់ទី10សំឡេងរបស់គេឮឆ្មាស់ពោពេញដោយមានទំនុកចិត្តប៉ុន្តែគួរសមខ្ញុំពិតជារីករាយណាស់ដែលបានចូលជាសមាជិកក្លឹបសិល្បៈនេះសង្ឃឹមថាយើងនឹងអាចរៀនសូត្រនិងបង្កើតស្នាដៃល្អៗជាមួយគ្នាស្នាមញញឹមរបស់រិទ្ធីហាក់ដូចជាអាចបំភ្លឺបន្ទប់ទាំងមូលគេងាកមើលសមាជិកម្នាក់ក្រសែភ្នែករស់រាយរបស់គេបានមកឈប់ត្រង់លីណាគេញញឹមដាក់នាងកាន់តែទូលាយជាងមុនហាក់ដូចជាចង់បង្ហាញមិត្តភាពលីណាដែលកំពុងតែសម្លឹងមើលគេដោយមិនដឹងខ្លួនមានអារម្មណ៍ថាថ្ពាល់នាងឡើងកម្ដៅតិចៗនាងបន្ថយក្បាលរបស់នាងយ៉ាងលឿនបន្តិចមុននឹងងក់ក្បាលតិចៗជាការទទួលស្គាល់ដោយមិនបាននិយាយអ្វីទាំងអស់នាងព្យាយាមធ្វើខ្លួនឲ្យធម្មតាតែក្នុងចិត្តនាងមានអារម្មណ៍ច្របូកច្របល់បន្តិចការបង្ហាញខ្លួនរបស់រិទ្ធីធ្វើឲ្យបរិយាកាសស្ងប់ស្ងាត់ដែលនាងស្គាល់នៅក្នុងក្លឹបហាក់ដូចជាមានអ្វីមួយប្រែប្រួលវាមិនមែនជាអារម្មណ៍អវិជ្ជមានទេតែវាជាអារម្មណ៍ប្លែកៗដែលនាងមិនធ្លាប់ជួបប្រទះពីមុនមកលោកគ្រូសុផលបានណែនាំរិទ្ធីឲ្យរកកន្លែងអង្គុយហើយរិទ្ធីក៏បានដើរទៅអង្គុយកៅអីទំនេរមួយដែលនៅមិនឆ្ងាយពីលីណាប៉ុន្មានទេលីណាអាចមានអារម្មណ៍ដឹងពីវត្តមានរបស់គេទោះបីជានាងមិនបានងាកទៅមើលក៏ដោយភាពស្ងៀមស្ងាត់ដែលធ្លាប់តែជាមិត្តជិតស្និទ្ធរបស់នាងនៅក្លឹបពេលនេះហាក់ដូចជាសំឡេងបេះដូងរបស់ខ្ញុំលោតនៅផ្ទៃខាងក្រោមសង្ខេបចំណុចសំខាន់ខ្លះដែលអ្នកទស្សនាទទួលបានពីវគ្គទី2 1. ពិភពលោកតូចចង្អៀតការជួបគ្នាឡើងវិញដោយចៃដន្យបង្ហាញថាពេលខ្លះមនុស្សដែលយើងចាប់អារម្មណ៍អាចលែងមកឡើងវិញក្នុងបរិបទថ្មីដែលមិននឹកស្មានដល់ 2. កម្លាំងនៃវាសនាឬភាពចៃដន្យវគ្គនេះអាចធ្វើឲ្យអ្នកទស្សនាគិតថាតើនេះជាភាពចៃដន្យឬជាការរៀបចំរបស់ប្រេងវាសនាដែលនាំឲ្យតួអង្គពីរនាក់មកជិតស្និទ្ធគ្នាបន្ថែមទៀត3. ការរំខានក្នុងន័យល្អដល់ទម្លាប់ប្រចាំការចូលមករបស់រិទ្ធីបានផ្លាស់ប្ដូរបរិយាកាសស្ងប់ស្ងាត់ដែលនាងស្គាល់ដែលអាចជាការចាប់ផ្ដើមឯនចារ៉ានៅជីវិតនាង 4. ភាពខុសគ្នារវាងប្រតិកម្មខាងក្នុងនិងខាងក្រៅលីណាការប្រឆាំងរកសញ្ញាស្ងប់ស្ងាត់និងមិនសូវចាប់ខ្លួនពីខាងក្រៅប៉ុន្តែក្នុងចិត្តនាងពោពេញដោយអារម្មណ៍ច្របូកច្របល់និងការចង់ដឹងដោយសម្ងាត់ 5. ការចាប់ផ្ដើមនៃទំនាក់ទំនងក្នុងបរិបទថ្មីការចូលរួមក្នុងក្លឹបតែមួយបង្កើតឱកាសឲ្យពួកគេស្គាល់គ្នានិងតាក់ទងគ្នាទៅវិញទៅមកនៅពេលអនាគត
6 មិនស្នេហានៃភាពរស់រាយស្នាមញញឹមរបស់រទ្ធីបានធ្វើឲ្យមានការចាប់អារម្មណ៍ដំបូងដល់សមាជិកក្លឹបទាំងអស់រួមទាំងលីណាផងដែរទោះបីជានាងមិនបានបង្ហាញឲ្យមកក្រៅក៏ដោយ7ការបង្កើនការចង់ដឹងចង់ឃើញអ្នកទស្សនានឹងកាន់តែចង់ដឹងថាតើទំនាក់ទំនងរវាងលីណានិងរិទ្ធីនឹងវិវត្តរបៀបទៅណាក្នុងបរិបទនៃក្លឹបសិល្បៈនេះវគ្គទី3ផ្ទាំងគំនូរនិងការកោតសរសើរស្ងៀមស្ងាត់ពេលវេលានៅក្នុងក្លឹបសិល្បៈហាក់ដូចជារត់លឿនជាងធម្មតាសម្រាប់លីណាវត្តមានរបស់រិទ្ធីបានបន្ថែមពណ៌ម្យ៉ាងដល់បរិយាកាសស្ងប់ស្ងាត់ដែលនាងធ្លាប់ស្គាល់រិទ្ធីមិនមែនគ្រាន់តែជាសមាជិកថ្មីម្នាក់ដែលរស់រានប៉ុណ្ណោះទេប៉ុន្តែគេពិតជាមានអំណោយក្នុងការគូររូបពិតរាល់ពេលដែលរិទ្ធីចាប់កាន់ជក់នឹងក្តារពណ៌លីណាហាក់ដូចជាមានកម្លាំងគូមួយមើលមិនឃើញធ្វើឲ្យនាងមិនអាចរងចាំបានទេលួចក្រឡេកមើលគេម្ដងម្កាលនាងនៅតែព្យាយាមរក្សាភាពស្ងៀមស្ងាត់និងផ្ដោតលើផ្ទាំងក្រណាត់របស់នាងដដែលប៉ុន្តែភ្នែករបស់នាងតែងតែឆ្លៀតឱកាសរំពៃមើលទៅកន្លែងអង្គុយរបស់រិទ្ធីដែលនៅអង្កត់ទ្រូងនាងមិនឆ្ងាយប៉ុន្មានអ្វីដែលលីណាចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺការយកចិត្តទុកដាក់របស់រិទ្ធីចំពោះភាពលម្អិតនៃគំនូររបស់នាងអាចចំងាយពេលរាប់នាទីលាយពណ៌ទៅនឹងម្លប់ដែលចង់បានឬគូបន្ទាត់ស្ទើរមួយយ៉ាងឆ្ងាញ់ដៃរបស់នាងផ្លាស់ទីជាលំដាប់និងទន់ភ្លន់ហាក់បីដូចជាកំពុងបញ្ចេញអក្ខរាវិរុទ្ធលើផ្ទាំងក្រណាត់ពេលខ្លះនាងងឿងឆ្ងល់បន្តិចខណៈនាងគិតដោយប្រុងប្រយ័ត្នហើយពេលខ្លះទៀតស្នាមញញឹមតិចៗនឹងលេចឡើងលើមុខពេលនាងពេញចិត្តនឹងលទ្ធផលលីណាក៏សម្គាល់ថារិទ្ធីចូលចិត្តគូររូបទេសភាពបែបរវើវាយពោពេញទៅដោយពណ៌ភាពផ្ទុយគ្នាត្រូវបានរៀបចំយ៉ាងឥតខ្ចោះបង្កើតរូបភាពរស់រវើកនិងទាក់ទាញភ្នែកវាខុសពីស្ទីលរបស់លីណាដែលមានទំនោរសង្កត់ធ្ងន់ទៅលើភាពប្រាកដនិយមនិងសម្លេងស្រទន់លីណាមិនត្រឹមតែសរសើរទេពកោសល្យរបស់គាត់ប៉ុណ្ណោះទេប៉ុន្តែនាងក៏រៀនស្ងាត់ៗពីការងាររបស់គាត់ផងដែរនាងសង្កេតពីរបៀបដែលរិទ្ធីប្រែពន្លឺនិងស្រមោលការជ្រើសរើសពណ៌និងសមត្ថភាពវាជាមេរៀនសិល្បៈមួយទៀតដែលនាងបានរៀនដោយគ្មានការណែនាំផ្ទាល់ពេលខ្លះនាងមានអារម្មណ៍ចង់ចូលទៅសួរគាត់អំពីបច្ចេកទេសជាក់ស្ដែងមួយប៉ុន្តែភាពអៀនខ្មាស់របស់នាងតែងតែរារាំងនាងរិទ្ធីហាក់ដូចជាមិនបានកត់សម្គាល់ផ្នែករបស់លីណាទេគាត់បន្តគូររូបរបស់គាត់ដោយចេតនាប៉ុន្តែពេលខ្លះនៅពេលដែលលីណាសម្លឹងមើលគាត់យូរពេករិទ្ធីស្រាប់តែមើលទៅហាក់ដូចជាដឹងថានាងកំពុងមើលលីណានឹងងាកចេញយ៉ាងលឿនធ្វើពត់ជារវល់នឹងការងារបេះដូងលោតញាប់ដូចស្គរប៉ុន្តែតាមពិតរិទ្ធីហាក់ដូចជាដឹងគាត់មិននិយាយអ្វីទេហើយក៏មិនបង្ហាញសញ្ញាមិនស្រួលចំពោះលីណាដែរផ្ទុយទៅវិញពេលខ្លះលីណាមានអារម្មណ៍ថាគេលួចញញឹមពេលនាងងាកចេញវាជាលំបែងលាក់ខ្លួនស្ងាត់មួយដែលមានតែពួកគេពីរនាក់ប៉ុណ្ណោះដែលដឹងអំពីការកោតសរសើរដោយស្ងៀមស្ងាត់នេះបានក្លាយជាផ្នែកមួយនៃទម្លាប់របស់លីណាក្នុងក្លឹបសិល្បៈវាមិនមែនជាការចាប់អារម្មណ៍លើរូបរាងឬបុគ្គលិកលក្ខណៈរបស់ទាំងពីរទៀតទេប៉ុន្តែជាការកោតសរសើរយ៉ាងពិតប្រាកដចំពោះទេពកោសល្យនិងការតាំងចិត្តរបស់ទាំងពីរហើយអារម្មណ៍នេះបានចាប់ផ្ដើមរីកចម្រើនបន្តិចម្ដងក្នុងចិត្តនាងដោយនាងមិនដឹងខ្លួនឡើយសង្ខេបចំណុចសំខាន់ខ្លះៗដែលអ្នកទស្សនាទទួលបានពីវគ្គ3 1. ការកោតសរសើរចំពោះទេពកោសល្យជាកម្លាំងរបស់ការទាក់ទាញវាបង្ហាញថាការកោតសរសើរចំពោះទេពកោសល្យឬទេពកោសល្យរបស់នរណាម្នាក់អាចជាចំណុចចាប់ផ្ដើមដ៏រឹងមាំសម្រាប់អារម្មណ៍ស្ពេសាល 2. រៀនតាមរយៈការសង្កេតលីណាមិនត្រឹមតែមើលប៉ុណ្ណោះទេប៉ុន្តែនាងក៏រៀនពីបច្ចេកទេសនិងទស្សនៈថ្មីផងលើសិល្បៈពីការសង្កេតមើលការងាររបស់រិទ្ធី 3. ការប្រាស្រ័យទាក់ទងគ្នាដោយគ្មានពាក្យសម្ដីការក្រឡេកមើលទៅឆ្ងាយនិងការញញឹមបន្តិចបង្កើតការប្រាស្រ័យទាក់ទងគ្នាយ៉ាងស្ងៀមស្ងាត់រវាងតួអង្គទាំងពីរពោរពេញដោយអត្ថន័យនិងអារម្មណ៍ 4. ការខកគ្នាដែលរួមបំពេញគ្នាស្ទីលសិល្បៈខុសគ្នារបស់លីណានិងរិទ្ធីអាចបំពេញផ្នែកគ្នាបន្តិចម្ដងដែរ 5. ការកើនឡើងនៃអារម្មណ៍ដោយមិនដឹងខ្លួនការកោតសរសើរបន្តិចបន្តួចបានវិវត្តទៅជាអារម្មណ៍កាន់តែជ្រៅក្នុងចិត្តរបស់លីណាដែលនាងប្រហែលជាមិនទាន់ដឹងឬទទួលយកនៅឡើយ 6. មិនធ្វើអ្វីរិទ្ធីហាក់ដឹងខ្លួនតែមិនធ្វើអ្វីបង្កើតភាពតានតឹងផ្អែមល្ហែមនិងធ្វើឲ្យសាច់រឿងកាន់តែចាប់អារម្មណ៍
7. สาระสำคัญในการยกจับตุกดักจำพวกព័ត៌មានលម្អិតការចាប់អារម្មណ៍របស់លីណាចំពោះការយកចាត់ទុកដាក់របស់រដ្ឋថៃទៅលើព័ត៌មានលម្អិតបង្ហាញថានាងជាអ្នកសង្កេតនិងការកំណត់ថៃ